ខ្ញុំក៏សូមបញ្ជាក់បន្តថាថ្មីថ្មីនេះមានការលើកឡើងច្រើនហើយជាពិសេសពាក់ព័ន្ធទៅនឹងក្រុមគ្រួសារខ្ញុំសូមបើកមុខកញ្ចក់ខ្ញុំនៅទីនេះបន្តិចទេក្នុងវេទិកានេះព្រឹកមិញនេះមាន page របស់សម្ដេចសេងរតនា007បាទក្នុង Facebook មួយក៏បានដាក់ថាព្រឹកមិញនេះមានការឡោមព័ទ្ធបញ្ជាពីសំណាក់ថ្នាក់ដឹកនាំជាន់ខ្ពស់របស់រដ្ឋាភិបាលបញ្ជាទៅហ៊ានព័ទ្ធផ្ទះខ្ញុំហើយនៅព័ទ្ធផ្ទះសម្ដេចកាឡាហោ3ម៉ោងមុនអញ្ចឹងបើព័ទ្ធខ្ញុំចេញមករួចទេបាទហើយក៏ខ្ញុំក៏គ្មានបព័ទ្ធមែនបើខ្ញុំគ្មានឱកាសចូលនៅនឹងដែរគឺបើគេព័ទ្ធជាប់ហើយអញ្ចឹងអានេះអាតង្វើទុច្ចរិតឬមួយតង្វើស្មោកគ្រោកក្នុងការឲ្យយើងគណៈបកមួយក្រុមគ្រួសារមួយជុលគ្នានេះវានៅតដែលតដែលទៀតខ្ញុំគិតថាយើងឈប់ទៅយើងរួមគ្នាកសាងប្រទេសមួយដែលយើងកសាងតាំងពីបាតដៃទៅទេនេះដើម្បីឈានទៅអ្វីដែលជាគូប្រជួនប្រជែងរបស់យើងគឺប្រទេសជិតខាងរបស់យើងនេះកុំឲ្យធនធានរបស់យើងនេះហូរចេញទៅក្រៅបាទឥឡូវយើងសុខចិត្តធ្វើអញ្ចឹងវិញកុំឲ្យញុះញង់គ្នាដើម្បីឲ្យឈ្លោះគ្នាស្អប់គ្នារឿងវាអត់មានកើតអីទេប៉ុន្តែតែងតែអ្នកចាក់ចូលនឹងបាទអញ្ចឹងហើយក៏ខ្ញុំសូមបញ្ជាក់ផងដែរថាអ្វីដែលកំពុងលើកឡើងគឺជាការពិតហើយពេលខ្លះខ្ញុំហត់ហើយហត់នឹងឆ្លើយតបបាទហត់នឹងឆ្លើយតបព្រោះឥឡូវយើងអត់មានពេលឆ្លើយតបទេការងារប្រចាំថ្ងៃហ្នឹងដូចមិនសើមិញតាំងពីព្រឹកដល់ល្ងាចបាទរហូតទៅដល់ផ្ទះរំដល់ផ្ទះម៉ោង 7:10 កន្លះអាដាមសុកលូតាំងពីដល់ព្រឹកខ្ញុំអត់ដឹងថាគាត់ជាប់អីប៉ុន្តែថ្ងៃប្រជុំមួយគ្នានៅពេញរំមកដល់បាត់ដំបងវិញម៉ោង 7:10 កន្លះម៉ាន10ទៀតអស់ពេលទៅរស់រឿងគេរួចទៅហើយហត់ហើយបាទអញ្ចឹងយើងអត់មានពេលទេអញ្ចឹងផ្ទុយទៅវិញខ្ញុំសូមឲ្យយើងអនុគ្រោះលើកលែងគ្នាទៅទាំងអស់នឹងកុំយកកម្រិតស្មោកគ្រោកដើម្បីវាយប្រហារគ្នាទៀតបាទវាអត់ចំណេញអីទេបាទចំណេញតែភាពបាក់បែកហើយជាពិសេសទៅមុខទៀតធ្វើឲ្យកម្ពុជារបស់យើងពាក់មុខអាក្រក់ដាក់គ្នាពាក់មុខយកដាក់គ្នាហើយយើងអត់ចង់បានអីទេបាទ